តោះវិលត្រឡប់មកសាជាថ្មីជាមួយខ្ញុំបាទទៀតហើយបងប្អូនថ្ងៃនេះចេញដំណើរទៅរកត្រីយ៉ាងបងប្អូនហើយដោយសារខែនេះទឹករីងអស់អញ្ចឹងទៅក៏សាកល្បងរាវត្រីបងប្អូនព្រោះពេលយប់យើងឃើញត្រីឡើងជាច្រើននៅស៊ីស៊ីដែលទឹករាក់ហ្នឹងឥឡូវយើងចាប់ផ្ដើមរាវហើយមួយនេះវាមកបបួលបាញ់សត្វប៉ុន្តែខ្ញុំអត់បានទៅបាញ់ទេដោយសារមេឃក្តៅពេកនេះវាអត់មានសត្វណាចុះទេអានេះចាប់លឹបផ្ដើមរាវបងប្អូនចុះរាវហើយធ្វើខាវីដេអូរៀងលឿនតិចដោយសារយើងថតរៀងវែងដែរបងប្អូនហើយមុនចាប់ផ្ដើមរាវយើងរាវប៉ះសបោត្រីឆ្លូញមែនទេបងប្អូនធំធំមកមិនដែលចាប់អត់បានដោយសារត្រីឆ្លូញនៅក្នុងភក់លះមែនទេបងប្អូនងាយចាប់បានទេនៅក្នុងភក់អត់តែមានដែកដែលគេកាវដែកខ្វាបងប្អូននេះរាវមកផ្លេតមិញគឺបានប៉ុណ្្នឹងឯងបងប្អូនត្រីធំធំគឺយើងចាប់អត់បានទេចាប់បានតែត្រីប៉ុណ្ណេះឯងត្រីធំធំវាលះបងប្អូននៅក្នុងទឹកយើងធ្វើមិនអត់បានវាហ្មងប៉ះដែរប៉ុន្តែចាប់អត់បានឥឡូវក៏ដូរទីតាំងទៅមកកន្លែងទៀតដើម្បីរាវចុះរាវទៀតបងប្អូនទីតាំងកន្លែងនោះគឺទឹករាក់ហើយនេះសម្បុកសัตว์បងប្អូនហើយយើងមិនធ្វើអីវាទេគឺសម្បុកសัตว์ចាបហើយដូរទីតាំងហើយនៅម្ដុំហ្នឹងគឺសម្បូររណ្ដៅគេជីកមែនតើបងប្អូនចង់3 4 5ដៅមកដល់ទីតាំងនេះគឺទឹករាក់ទេប៉ុន្តែឃើញថាត្រីមាត់ច្រើនដែរតែអញ្ចឹងគិតថាប្រុងនឹងបាចរៀបចំបាចប៉ុន្តែរាវសិនបងប្អូនចាប់ដើមរាវជាមួយប្អូនអញ្ចឹងទៅប្អូនបង្កើតវាឃើញខ្ញុំចុះរាវអញ្ចឹងទៅវាចង់មើលឆាប់ត្រីដែរហើយគេមកថត TikTok លេងហើយចាប់ផ្ដើមរាវរាវរាវបងប្អូនឲ្យឃើញរុនតុងច្រើនដែរនៅខាងចិត្តគុំរស័យបងប្អូនហើយដើរក៏ជន់ត្រីឆ្លូញនេះបងប្អូនហើយចាប់អត់បានហ្មងត្រីឆ្លូញហ្នឹងមិនដឹងធ្វើម៉េចបានវាយើងអត់មានអាដែកកវ៉ាខ្វាយកត្រីឆ្លូញបងប្អូនបើពីមុនសបោតែឥឡូវបាត់តាណាអស់លេងបងប្អូនវាជំនាន់ដើមអីអាកវ៉ាផ្លែមួយបងប្អូនហើយនេះក៏ឃើញរុនតុងជីកកាយឃើញកូនតុងមកកណោបងប្អូនច្រើនមែនទេនោះលវឹសិតតែកូនហើយនាំគ្នាខំកាយរមេវាដែរនាំគ្នាខ្វេះខ្វៀខ្វេះខ្វៀប៉ុន្តែវាអត់ឃើញមេវាប្រហែលជាផុកវានៅតុនបងប្អូនវាត្បុលចុះក្រោមតែបិទដីហ្នឹងវានៅតុនតុនទេបងប្អូនព្រោះឲ្យទឹកវានៅច្រើនដែរអញ្ចឹងទៅវាត្បុលទៅក្រោមរុនវាមានចាក់ទៅក្រោមទៀតបងប្អូនកាយអត់កើតែអត់បានយកចបមកអញ្ចឹងបងប្អូននាំគ្នាខ្វេះខ្វៀខ្វេះខ្វៀឃើញស្នាមលូនទៅថ្មីថ្មីចេះតែខ្វេះទៅបងប្អូនហើយលោកវានៅលើអញ្ចឹងនាំគ្នាចាប់តុងស្រួលចាប់ជាងត្រីឆ្លូញនៅក្នុងទឹកបងប្អូននេះហើយបងប្អូនខ្ញុំឃើញទឹករាក់អញ្ចឹងត្រីវាលោតច្រើនអញ្ចឹងក៏នាំគ្នាបិទអត់មានដីបិទទេបងប្អូនបិទអាភក់ហ្នឹងបិទភក់ទៅបិទទៅតុនកាយដាក់ទៅតុនតុនទប់អត់ជាប់ទេបងប្អូនភក់ទប់អត់ជាប់ទេអញ្ចឹងមានតែកាយទុកមួយថ្ងៃសិនបងប្អូនកាយទុកឲ្យវារឹងមួយថ្ងៃស្អែកយើងចាប់ដើមបិទបាចមួយសាទៀតអញ្ចឹងបងប្អូនហើយទៅអានេះវាបាញ់បានសัตว์មួយហើយអង្គុយបោចគេអង្គុយបោចទៅរោមតលអស់ហើយអង្គុយចិត្តវាចង់មកតាមខ្ញុំបបួលខ្ញុំទៅបាញ់សัตว์តែខ្ញុំអត់បានទៅជាមួយវាវានៅតើតាមរហូតបបួលតាំងពីផ្ទះបងប្អូនបបួលទៅបាញ់សัตว์តាំងពីនៅផ្ទះបាយមិនទាន់ហើយត្រង់មិនទាន់ឲ្យវាមកបបួលពួកអីផ្ទះវានៅជាប់ផ្ទះខ្ញុំដែរអញ្ចឹងណាបងប្អូននេះបន្ទាប់ពីយើងរាវបានមកគឺយើងទៅផ្ទះផ្អាកមិនផ្អាកយើងអត់ទាន់បានបាចទេដោយសារតែវាមានដីបិទណាមួយយើងអត់បានយកជាប់មកអញ្ចឹងវាពិបាកបន្តិចបងប្អូនហើយបិទវាអត់ជាប់ទេភក់កាលណាទឹកបុកមកវារុញច្រើនភក់មកវិញអញ្ចឹងបងប្អូននេះបានត្រីប៉ុណ្ណមេដៃមេជើងបងប្អូនប៉ុណ្ណឹងវាយើងអាចស្លបានបាត់ពិសោធន៍វាដាច់ពូជហ្នឹងបងប្អូនសបោអាអ្នកឆក់ពេកឲ្យអាមួយអ្នកថតហ្នឹងក៏វាឆក់ដែរអាហ្នឹងកំពូលឆក់ត្រីអាអ្នកថតហើយអញ្ចឹងសតអញ្ចឹងទឹកសតតិចតិចតែមានត្រីមានត្រីតូចតូចល្អិតល្អិតណាមួយកុកចុះស៊ីអស់យើងមកសាកល្បងហើយចេញជាវីដេអូអញ្ចឹងដែរអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាក៏ដូចជាការចុច like ចុច share comment លេងលេងបានណាបងប្អូនចុចបិទចុចបិទទៅនេះអាមុខនេះឲ្យវាឆក់នឹងនេះ